ទឹកចំនួនឆ្លងដែនរញទម្លាក់ពីប្រទេសថៃនៃសុការាញ់ខេត្តស្រះកែវមកដល់ក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យហើយបន្ទាប់ពីអាជ្ញាធរថៃបានប្រកាសអាសន្នហើយអាជ្ញាធរកម្ពុជាក៏កំពុងមកមានញឹកបានជូនដំណឹងដល់ពលរដ្ឋនិងសាធារណជននិងជនលៀសពលរដ្ឋមកទីទួលសុវត្ថិភាពចំនួននេះដែរបានហៀខ្ជាក់ការពិព្រឹកថ្ងៃទី20ខែតុលាឆ្នាំ2020វេលាម៉ោង 5:20 នាទីធ្វើឲ្យទំនប់អូខៃដនត្រូវបានបាក់15ម៉ែត្រប៉ែកខាងជើងទំនប់អាងហើយទឹកបានហូរកាត់ថ្នល់ជាតិលេខ5ប្រវែង560ម៉ែត្រនិងមានជម្រៅពីទឹកទឹកបានកើនកម្ពស់ជាបន្តបន្ទាប់សូមបញ្ជាក់ថាយោងតាមការប្រកាសអាសន្នរបស់អាជ្ញាធរថៃនៅស្រុកអរញ្ញប្រទេសក៏ដូចជាខេត្តស្រះកែវប្រទេសថៃកាលពីថ្ងៃទី18ខែតុលាដែលមន្ត្រីអាជ្ញាធរមានសមត្ថកិច្ចបានប្រមានពីគ្រោះថ្នាក់ទឹកជំនន់ដែលបើកបង្ហូរពីអាងធំៗនៅខេត្តប្រជិនបុរីនិងខេត្តស្រះកែវដើម្បីបន្ធូរទឹកដែលហក់មកព្រោះភ្លៀងធ្លាក់រណ្ដំជាក់ស្ដែងទឹកទាំងនោះបូកផ្សំជាមួយនឹងទឹកជំនន់ទឹកភ្លៀងបាននឹងកំពុងពន្លិចក្នុងភូមិសាស្ត្រប្រទេសថៃហើយហូរស្រង់ចុះមកទឹកដីកម្ពុជានៅក្រុងប៉ោយប៉ែតមួយចំនួនហើយអាយដាមអ៊ំរិត្រីអភិបាលខេត្តបន្ទាយមានជ័យក៏បានអំពាវនាវដល់ពុកម៉ែបងប្អូននឹងអ្នកធ្វើដំណើរតាមផ្លូវជាលេខ5លើកំណត់ផ្លូវមួយនេះមេតាជ្រាបជាព័ត៌មានហើយសូមមេតាយកចិត្តទុកដាក់ប្រុងប្រយ័ត្នខ្ពស់បន្ថែមទៀតធ្វើដំណើរឆ្លងកាត់ក៏សូមមានការប្រុងប្រយ័ត្នផងដែរបើមានបញ្ហាអ្វីកើតឡើងត្រូវរាយការណ៍មកកាន់អាជ្ញាធរមូលដ្ឋានឬសមត្ថកិច្ចកងកម្លាំងឲ្យបានទាន់ពេលវេលាI'm not going to go.